So the third picture is juice. ចឹងរូបភាពទី3គឺ juice បកប្រែថាទឹកផ្លែឈើ J J J juice. J J J juice បកប្រែថាទឹកផ្លែឈើ Hi guys. សួស្តីទាំងអស់គ្នា So welcome back to Nana and Risa channel. ស្វាគមន៍មក Nana Risa channel. So guys, remember ចឹងអ្នកចំណាំ So I told you that I eat ice cream. ខ្ញុំបងអ្នក I eat ice cream. But that was a long time ago. ចានឹងយូរហើយ So now we're gonna study letter J. ចាឥឡូវយើងរៀនអក្សរ J. So it's gonna be so fun. ចឹងអក្សរ J នឹងសប្បាយ Because all the words are so fun. ដោយសារពាក្យទាំងអស់គឺសប្បាយ So now before you like watch this video and start, but you need to like, subscribe and share this video, and don't forget to buy the color box. Before you watch this video don't forget to like មុននឹងអ្នកមើលវីដេអូនេះកុំភ្លេច like share subscribe ហើយកុំភ្លេចទិញប្រអប់កន្លឹះយើងផង So this is very good when you go to school. This is very good when you go to school. When it's art class, you can color. អានេះគឺល្អណាស់ពេលយើងយកទៅសាលាពេលម៉ោងគំនូរយើងអាចយកទៅផាត់ពណ៌បាន So this is $20. អានេះគឺ$20 So make sure to buy it. កុំភ្លេចទិញផង So like I said, subscribe. ចឹងដូចខ្ញុំនិយាយ subscribe អញ្ចឹងទាំងអស់គ្នាត្រូវការចុច like ហើយ subscribe ឲ្យ channel ខ្ញុំផងហើយ share វីដេអូនេះហើយ subscribe ឲ្យបានច្រើនហើយក៏ follow Facebook ដែរអញ្ចឹងបានខ្ញុំចាប់រង្វាន់ឲ្យអ្នកទាំងអស់គ្នាបានតែនអានេះគឺបានប្រអប់ color មួយនេះគឺជាខាងក្នុងវាបើចង់ទិញរីសាមានលក់ដែរទិញមកប្រអប់ color មួយតែ$20ទេនេះគឺជាលេខទូរស័ព្ទនៅខាងក្រោយ Okay you first So the first picture is ចឹងរូបភាពដំបូងគឺ Journey បកប្រែថាដំណើរ So journey ចឹង journey J have the sound J មានសំឡេង J So it's like journey វាដូច journey បកប្រែថាដំណើរ journey ដំណើរ journey Oh wait So the next picture is the second So the second picture is ចឹងរូបទី2គឺ joy បកប្រែថារីករាយ joy joy បកប្រែថារីករាយ Are you joyful តើអ្នកសប្បាយចិត្តត្រូវ តើអ្នករីករាយ តើអ្នករីករាយដែរឬទេ Look at these boys and girls they are very joyful មើលរូបប្រុសហើយនិងស្រីនេះគេគឺរីករាយខ្លាំងណាស់ So the third picture is អញ្ចឹងរូបបន្ទាប់ទៀតគឺ juice រូបភាពទី3 អញ្ចឹងរូប So the third picture is juice ចឹងរូបភាពទី3គឺ juice បកប្រែថាទឹកផ្លែឈើ
Guys, I want to ask you a question. ទាំងអស់គ្នាចង់សួរសំណួរអ្នកមួយ What juice do you like to eat? Drink. អ្នកតើអ្នកចិត្តផឹកទឹកផ្លែឈើអ្វី Comment down below because comment ខាងក្រោម So guys, I like to drink strawberry juice. So what do you guys like to drink? Comment down below. Guys ខ្ញុំចូលចិត្ត strawberry ទឹកផ្លែឈើតើអ្នកចិត្តចូលចិត្តអ្វីតើអ្នកចិត្តផឹកទឹកផ្លែឈើអ្វី comment ខាងក្រោមមក So J have the sound of J. ចឹងនិយាយមានសំឡេង J juice. J juice បកប្រែថាទឹកផ្លែឈើ Okay. Okay So the last picture is អញ្ចឹងរូបចុងក្រោយគេគឺ jump បកប្រែថាលោត J jump J jump បកប្រែថាលោត J has a sound J has a sound J J មានសំឡេង J Is it fun to jump on a trampoline តើអ្នកធ្លាប់លោតលើសម្រាប់លោតដែរឬទេ It is very fun អាហ្នឹងគឺសប្បាយណាស់ We also have one in our house Have you guys have one in your house ខ្ញុំមានប្រាប់លោតហ្នឹងនៅផ្ទះខ្ញុំតើអ្នកមានដែរឬទេ Now we have finished all the words Now let's start again អញ្ចឹងយើងបានចប់ពាក្យទាំងអស់ហ្នឹងឥឡូវយើងចាប់ផ្ដើមម្ដងទៀតសួស្តីអ្នកគ្នាថ្ងៃនេះខ្ញុំនឹងមកលក់ channel នេះមាន 61K មានច្រើន K ណាស់ហើយគឺមានការដាក់សំឡេងគឺមានសំឡេងផ្សេងឧទាហរណ៍នេះមានសំឡេងសំឡេងច្រើនមានសំឡេង piano យើងក៏អាច record លេងក៏បានដែរហើយបើចង់ទិញលេខទូរស័ព្ទនៅលើនេះនៅខាងនេះហើយក្មេងអាយុប៉ុនខ្ញុំប៉ុននេះណាអីលេងអានេះពិតជាសប្បាយហើយឆាប់ចេះនេះមើលនេះគឺគេមាន mic ហើយមានសម្រាប់ដាក់សៀវភៅមានដាក់ចេះហើយមានឆ្នាំងសាកទុកពេលសាកនេះប្រដាក់សៀវភៅអាចសាកលេងអាចសាកថ្មលេងក៏បានក៏អាចដាក់ថ្មលេងក៏បានដែរកន្លែងដាក់ថ្មលេងគឺខាងក្រោមតែយើងដោតគេនេះខាងខ្លះនេះកន្លែងយើងដោតហើយនេះជាកន្លែងដាក់ថ្មនឹងនេះដែរចេះលេងមកបត់អត់ឈប់ហើយយើងមានប្រាប់នេះដាក់សៀវភៅនៅគៀននេះសម្រាប់យើងរៀនបត់បើយើងចង់រៀនបត់ផ្សេងយើងដាក់សៀវភៅបើកទំព័រហ្នឹងយើងដាក់លាលើហ្នឹងតើមកយើងវាយបត់នេះយើងដាក់សៀវភៅលើនេះតើមកយើងវាយដាក់មេក្រូក៏កើតដែរដាក់មេក្រូយើងអាចដោតនៅខាងក្រោយនេះដោតខាងkiaនេះហើយគឺលឺមេក្រូហ្នឹងអត់លឺគឺមេក្រូហ្នឹងគឺលឺអាឡូហ៊ើញលឺអត់ Journey បបថាដំណើរកំសាន្ត This is the first picture នេះជារូបភាពដំបូង So journey when I go like somewhere it's like kind of fun ដូចពេលខ្ញុំទៅដំណើរកំសាន្តខ្ញុំសប្បាយខ្លាំងណាស់ So journey ចឹង journey បបថាដំណើរកំសាន្ត Now let's go to the second picture ចូលទៅរូបភាពទី2 Joy
joy J J J joy បកប្រែថារីករាយ When you are like playing some instruments, are you joyful? តើពេលអ្នកលេងតន្ត្រីអ្នកដូចមានអារម្មណ៍រីករាយ I am very joyful when I play instruments. ខ្ញុំមានអារម្មណ៍រីករាយពេលខ្ញុំលេងអីវ៉ាន់តន្ត្រី Okay, now let's go to the third picture. ឥឡូវយើងចូលរូបទី3 So the third picture is juice. ចឹងរូបភាពទី3គឺ juice បកប្រែថាទឹកផ្លែឈើ J J J juice. J J J juice បកប្រែថាទឹកផ្លែឈើ Now let's go to the last picture. ចឹងយើងទៅរូបភាពតង់ក្រោយគេ It's J គឺ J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  jump. J. Let's go to the last picture. The last picture is not J, it's jump. Down it. Now let's go to the last picture. It's jump. Now ឥឡូវយើងចូលរូបចុងក្រោយគេគឺ jump បកប្រែថាលោត They are jumping joyfully. ពួកគាត់កំពុងលោតសប្បាយពួកគាត់កំពុងលោតដោយទឹកមុខរីករាយ You see, look, they are smiling. ចឹងតើអ្នកទាំងអស់គ្នាមើលឃើញគាត់ញញឹម Okay, now we have M.អន J J Okay, J J J jump. J J J jump បកប្រែថាលោត Okay, អនយម្ដងទៀតឯង repeat after me. J J. Repeat after me. J J J jump. និយាយតាមខ្ញុំ J J J jump បកប្រែថាលោត So guys, now we're at the end of this video, but also buy the color box. ឥឡូវចាំវីដេអូនេះហើយកុំភ្លេចទិញប្រអប់ color. If you don't buy it, you will see a monster under your bed. បើអ្នកអត់ទិញផ្សេងអ្នកនឹងឃើញ monster នៅក្រោមកែអ្នក So make sure to buy it, or else ទិញផងប្រយ័ត្ន the monster will eat you. monster នឹងញ៉ាំអ្នក Bye bye.